បាទសូមជំរាបសួរមេរៀននេះយើងនឹងរៀនពីការសន្ទនាបាទចំនួន5បាទដែលនិយាយអំពីការងារផ្នែកខាងឧស្សាហកម្មបាទទាក់ទងទៅនឹងខាងផ្សារដែកនិងបាញ់ថ្នាំបាទហើយបន្ទាប់ពីស្ដាប់ការសន្ទនាបាទខ្ញុំនឹងធ្វើការបកប្រែពាក្យចោះចោះបាទជ្រើសរើសតែពាក្យណាដែលគិតថាលំបាកសម្រាប់មេរៀននេះ 아궁 씨, 반장님이 오후에 철판에 구멍 뚫는 작업을 하자고 하셨어요. 여기 이 도면을 보고 구멍 좀 뚫어주세요. 네, 알겠습니다. 밀링 머신으로 하면 되지요? 이건 밀링 머신보다 드릴링 머신으로 하는 게 좋을 거예요. 그래요? 밀링 머신이 정확하지 않아요? 네, 맞아요. 그런데 오늘은 양이 많고 구멍을 뚫기만 하면 되니까 드릴링 머신으로 하는 게 나아요. 아, 밀링 머신은 꼼꼼하게 작업할 때 쓰는 게 좋다고 하셨지요? 알겠습니다. 드릴링 머신으로 작업할게요. 아궁 씨, 바쁘지 않으면 나 좀 도와줄래요? 네. 무슨 일이에요? 반장님이 여기 있는 파이프를 자르라고 했어요. 그런데 잘 못 자르겠어요. 먼저 파이프를 바이스로 고정하세요. 그러면 움직이지 않아서 자르기 쉬울 거예요. 아, 그러면 얼른 바이스를 가져올게요. 알려줘서 고마워요. 아니에요. 그런데 쇠톱으로 작업할 때에는 장갑을 꼭 끼고 하세요. 반장님, 오늘 용접 작업을 해야 되는데요. 전기 용접기와 가스 용접기 중에서 어느 게 좋을까요? 철판 두께가 어떻게 돼요? 5mm예요. 그러면 가스 용접기로 합시다. 얇은 철판은 가스 용접기로 작업하는 게 더 좋아요. 알겠습니다. 용접 방향은 오른쪽에서 왼쪽으로 해야 되지요? 맞아요. 얇은 철판은 그렇게 하는 게 좋아요. 그리고 작업을 시작하기 전에 가스가 새는지 꼭 확인하세요. 마두 씨, 반장님께서 뭐라고 하셨어요? 오늘까지 도색 작업을 끝낼 수 있느냐고 물으셨어요. 야근을 해야 될 것 같아요. 이건 스프레이로 도색하는 거라서 오래 안 걸릴 거예요. 그거 말고 의자도 있잖아요. 그것도 도색까지 하려면 시간이 꽤 걸릴 것 같은데요. 그건 바니쉬로 마감재만 바르면 되는 거라서 젯소나 페인트 작업을 할 필요가 없어요. 그럼 퇴근 시간 전에 다 끝낼 수 있겠네요. 어서 시작합시다. 작업장이 너무 엉망이네요. 냄새도 심하고요. 어제 늦게까지 작업을 했어요. 너무 피곤해서 정리를 하나도 못하고 퇴근했어요. 일하기 전에 먼저 청소부터 합시다. 네. 제가 얼른 가서 걸레를 가져올게요. 그럼 저는 작업장을 쓸고 있을게요. បាទបន្ទាប់ពីស្ដាប់ការសន្ទនាបាទយើងធ្វើការបកប្រែពាក្យបាទអញ្ចឹងពាក្យនៅក្នុងប្រយោគនេះភាគច្រើនងាយស្រួលទេបាទអញ្ចឹងយើងមើលពាក្យឆលផាន់បាទឆលផាន់នេះប្រែថាបន្ទះដែកហើយពាក្យខូម៉ុងបាទយើងប្រែថារុនឬក៏ប្រហោងបាទហើយពាក្យបន្តទៀតគឺពាក្យធុលតាបាទធុលតានេះយើងប្រែថាចោះបាទចោះរុនឬក៏ចោះប្រហោងបាទហើយពាក្យបន្តទៀតគឺពាក្យធូមញ៉ុនបាទធូមញ៉ុននេះយើងប្រែថាប្លង់បាទអញ្ចឹងពាក្យធូមញ៉ុននេះយើងអាចប្រែថាប្លង់សម្រាប់សាងសង់អគារឬក៏ប្លង់សាងសង់ផ្ទះអីជាដើមប៉ុន្តែពេលដែលយើងចោះរុនទៅលើបន្ទះដែកដូចជាយើងផ្សាររៀងតុករៀងទូអីក៏យើងប្រើពាក្យធូមញ៉ុននេះដែរបាទថាប្លង់សម្រាប់ធ្វើអ្វីមួយឬក៏សាងសង់អ្វីមួយបាទប្រយោគបន្តទៀតបាទយើងមើលពាក្យ milling machine បាទ milling នេះមកពីពាក្យ 밀리다 ដែលប្រែថារុញឬក៏សង្កត់បាទយើងប្រែថារុញបាទអញ្ចឹង milling machine នេះគឺជាម៉ាស៊ីនស្វានបាទជារៀងម៉ាស៊ីនស្វានយកតែម្ដងដែលពាក្យច្រើនយើងដាក់ដែកទៅពីក្រោមយើងរុញសង្កត់ដើម្បីស្វានចោះប្រហោងបាទពាក្យបន្តទៀតគឺពាក្យ drilling machine បាទពាក្យបន្តទៀតយើងមើលពាក្យ drilling machine បាទ drilling machine នេះយើងប្រែថា motor ស្វានបាទប៉ុន្តែ motor ស្វាននេះក៏យើងអាចប្រើបាញ់វិសបាញ់អីបានដែរដោយគ្រាន់តែដូរផ្លែបើសិនជាយើងដូរដាក់ផ្លែដែលមានរាងដូចជាទូលវិសបាទយើងអាចបាញ់វិសហើយបើសិនជាយើងដូរដាក់ផ្លែស្វានបាទយើងអាចស្វានបានហើយ motor ហ្នឹងជនជាតិកូរ៉េភាគច្រើនហៅឆនគី drill បាទ motor បាញ់វិសបាទប្រយោគបន្តទៀតបាទពាក្យភាគច្រើនគឺជាពាក្យងាយស្រួលទេអញ្ចឹងយើងមើលពាក្យយ៉ាងបាទយ៉ាងនេះយើងប្រែថាចំនួនឬក៏បរិមាណហើយពាក្យផ្សេងទៀតយើងបានបកប្រែមុននឹងហើយបាទអញ្ចឹងយើងមើលពាក្យនៅខាងចុងគឺពាក្យ나아요បាទពាក្យ나아요នេះមកពីពាក្យដើមគឺពាក្យ낫다បាទយើងប្រែថាល្អបាទប្រយោគបន្តទៀតបាទពាក្យភាគច្រើនយើងបានបករួចហើយបាទអញ្ចឹងយើងមើលតែពាក្យ꼼꼼하게បាទ꼼꼼하게នេះមកពីពាក្យ꼼꼼하다បាទយើងប្រែថាល្អិតល្អន់ឬក៏ម៉ត់ចត់ឬក៏ច្បាស់លាស់បាទនិយាយអំពីពេលដែលយើងធ្វើអ្វីមួយយើងតែងតែពិនិត្យឲ្យល្អិតល្អន់ដោយអត់មានការធ្វេសប្រហែសបាទគឺប្រើពាក្យ꼼꼼하게បាទប្រយោគបន្តទៀតបាទយើងមើលពាក្យប៉ៃពឺបាទប៉ៃពឺនេះយើងប្រែថាបំពង់ទុយោបាទអាចនិយាយអំពីទុយោដែកឬក៏បំពង់ទុយោទីបដែលយើងប្រើសម្រាប់តទឹកបាទពាក្យផ្សេងទៀតងាយស្រួលទេអញ្ចឹងយើងបន្តមើលប្រយោគបន្តទៀតបាទយើងមើលពាក្យផៃស៊ឺផៃស៊ឺនេះគឺជាប្រដាប់ចាប់ដែកឧទាហរណ៍ដូចជាយើងកាត់អ្វីមួយយើងកាត់ដោយរណាអាដែកបាទដើម្បីឲ្យងាយស្រួលកាត់ដោយសារតែដែកខ្លីបាទយើងមានអាដែកសម្រាប់ចាប់បាទគឺយើងមូលវាទៅរៀងដូចតង្កាប់បាទចាប់ជាប់បាទហើយពាក្យបន្តទៀតគឺពាក្យ고정하다បាទ고정하다នេះយើងប្រែថាភ្ជាប់ឬក៏ចាប់ឲ្យជាប់មានន័យថាពេលដែលយើងចង់ចាប់ឲ្យជាប់អ្វីមួយគឺយើងប្រើពាក្យ고정하다បាទឧទាហរណ៍ដូចជាយើងចាប់ឲ្យជាប់ដោយប្រើវិសឬក៏ដោយប្រើផៃស៊ឺបាទគឺប្រដាប់ចាប់បាទពាក្យបន្តទៀតគឺពាក្យ움직이다បាទយើងប្រែថារង្គើបាទងាកចុះងាកឡើងបាទឬក៏រេចុះរេឡើងបាទប្រយោគបន្តទៀតបាទពាក្យភាគច្រើនងាយស្រួលទេអញ្ចឹងយើងមើលពាក្យ쇠톱បាទ쇠톱នេះយើងប្រែថារណាអាដែកបាទហើយពាក្យ장갑 끼다បាទគឺពាក្យស្រោមដៃបាទប្រយោគបន្តទៀតបាទយើងមើលពាក្យ용접បាទ용접នេះយើងប្រែថាផ្សារបាទហើយពាក្យបន្តទៀតគឺពាក្យ전기 용접បាទ전기 용접기នេះបានន័យថាប៉ុស្តិ៍ផ្សារប្រើភ្លើងអគ្គិសនីបាទហើយពាក្យបន្តទៀតគឺពាក្យ가스 용접기បាទគឺប៉ុស្តិ៍ផ្សារដែលប្រើហ្គាសបាទប្រយោគបន្តទៀតបាទយើងមើលពាក្យ두께បាទ두께នេះយើងប្រែថាកម្រាស់បាទគឺ철판 두께បាទកម្រាស់បន្ទះដែកបាទប្រយោគបន្តទៀតបាទយើងមើលពាក្យ방향បាទ방향នេះយើងប្រែថាទិសដៅបាទគឺ용접 방향បាទគឺទិសដៅផ្សារបាទគឺគេតម្រូវឲ្យយើងផ្សារពីខាងស្ដាំទៅខាងឆ្វេងបាទអញ្ចឹងយើងបន្តមើលប្រយោគបន្តទៀតបាទពាក្យភាគច្រើនគឺជាពាក្យងាយស្រួលហើយយើងបានបកខ្លះហើយមុននឹងបាទអញ្ចឹងយើងមើលពាក្យ새는지បាទ새는지នេះមកពីពាក្យ새다បាទយើងប្រែថាលិចឬក៏ធ្លាយបាទអញ្ចឹងមុនពេលដែលយើងចាប់ដើមផ្សារហ្នឹងគេសុំឲ្យយើងពិនិត្យថាតើមានលិចហ្គាសឬក៏អត់បាទប្រយោគបន្តទៀតបាទយើងមើលពាក្យ도색បាទទៅជាកិរិយាសព្ទគឺ도색하다បាទយើងប្រែថាបាញ់ថ្នាំឬក៏លាបថ្នាំ។ បាទហើយស្មើនឹងពាក្យមួយទៀតគឺពាក្យ 펜트를 칠하다 បាទ paint នេះជាពាក្យកម្ចីរបស់ភាសាអង់គ្លេសទេយើងអាចប្រែថាថ្នាំឬក៏លាបថ្នាំបាទគឺ 펜트를 칠하다 បាទលាបថ្នាំដូចគ្នា បាទហើយពាក្យបន្តទៀតគឺពាក្យ 끝내다 បាទ 끝내다 នេះខុសពីពាក្យ 끝나다 បាទខ្ញុំធ្លាប់ធ្វើវីដេអូបញ្យលម្ដងហើយបាទ 끝내다 នេះយើងប្រែថាបញ្ចប់ហើយ 끝나다 ហ្នឹងចប់បាទ 끝내다 នេះបញ្ចប់ហ្នឹងបានន័យថាយើងបញ្ចប់អ្វីមួយដោយខ្លួនឯងឧទាហរណ៍ដូចជាយើងបញ្ចប់ការងារបាទមួយទៀតគឺការងារចប់បាទឧទាហរណ៍ដូចជានៅក្នុងឃ្លាសន្ទនារបស់យើងបាទគឺ 오늘까지 도색 작업을 끝낼 수 있냐고 물으셨어요 បាទអញ្ចឹងគេសួរថាតើយើងអាចបញ្ចប់ការងារបាញ់ថ្នាំបានអត់ត្រឹមថ្ងៃនេះបាទហើយពាក្យបន្តទៀតគឺពាក្យ 야근 បាទ 야근 នេះគឺប្រែថាថែមម៉ោងបាទប្រយោគបន្តទៀតបាទយើងមើលពាក្យ 스프레이 បាទ 스프레이 នេះជាពាក្យកម្ចីរបស់ភាសាអង់គ្លេសទេ បាទហើយខ្មែរយើងជួនកាលយើងហៅថា spray បាទអញ្ចឹងគេធ្វើការបាញ់ថ្នាំដោយប្រើកំប៉ុងបាញ់ថ្នាំ spray ឬក៏ spray ហ្នឹងបាទហើយពាក្យបន្តទៀតយើងមើលពាក្យ 라서 បាទ 라서 នេះជាទម្រង់វេយ្យាករណ៍បើសិនជានាមនឹងមានជើងយើងបូក 이라서 ហើយបើសិនជាមិនមានជើងទេយើងបូក 라서 យកបាទយើងប្រែថាដោយសារបាទហើយក៏យើងប្រើទម្រង់មួយទៀតគឺ 어서 ឬក៏ 이어서 បាទយើងប្រែទៅដូចគ្នាគឺដោយសារដូចគ្នាបូកនឹងនាមបាទអញ្ចឹងនៅក្នុងប្រយោគរបស់យើងគឺដោយសារតែជាការបាញ់ថ្នាំដោយប្រើ spray អញ្ចឹងវានឹងមិនចំណាយពេលយូរទេបាទប្រយោគបន្តទៀតបាទយើងមើលពាក្យ 맑고 បាទ 맑고 នេះយើងតែងតែបូកនៅពីមុខជាមួយនឹងនាម បាទយើងប្រែថាមិនមែនអានឹងទេឬក៏ក្រៅពីនឹងបាទឧទាហរណ៍ដូចជា 사과 말고 바나나 주세요 បាទយើងប្រែថាមិនមែនផ្លែប៉ោមទេសូមឲ្យចេកខ្ញុំមកបាទឬក៏នៅក្នុងឃ្លាសន្ទនារបស់យើងគឺ 그거 말고 의자도 있잖아요 បាទយើងប្រែថាក្រៅពីនឹងក្រែងមានកៅអីទៀតបាទពាក្យផ្សេងទៀតងាយស្រួលទេអញ្ចឹងយើងបន្តមើលប្រយោគបន្តទៀតបាទយើងមើលពាក្យ 바니쉬 បាទ 바니쉬 នេះគឺជាថ្នាំលាបដែលភាគច្រើនយើងលាបទៅលើកៅអីឈើបាទដល់ពេលយើងលាបទៅវាមិនមែនចេញពណ៌អីទេបាទគឺថ្នាំលាប 바니쉬 នេះគឺពណ៌ថ្លាបាទគ្រាន់តែលាបទៅធ្វើឲ្យកៅអីនឹងមានសភាពរលោងភ្លឺស្អាតបាទបាទពាក្យបន្តទៀតបាទយើងមើលពាក្យ 마감 បាទ 마감하다 នេះយើងប្រែថាបិទបាទបើសិនជាយើងនិយាយជាមួយនឹងបញ្ជីស្នាមយើងធ្វើបញ្ជីអីបាទដោយសារនៅចុងខែបាទយើងត្រូវ 마감 បាទយើងបានន័យថាយើង close ឬក៏បិទបញ្ជីបាទប៉ុន្តែប្រើជាមួយកន្លែងនេះបានន័យថាកៅអីហ្នឹងគឺយើងបញ្ចប់ឬក៏យើងបិទបញ្ចប់ដោយតែលាបថ្នាំតែមួយមុខហ្នឹងទេបាទគឺលាបថ្នាំ 바니쉬 បាទគឺលាបថ្នាំសូលិចដែលធ្វើឲ្យវារលោងភ្លឺស្អាតបាទយើងលាបតែមួយជាន់ហ្នឹងទេបាទហើយពាក្យបន្តទៀតគឺពាក្យ 칫솔 បាទ 칫솔 នេះក៏ជាឈ្មោះថ្នាំដែរភាគច្រើនគឺជាថ្នាំដែលស្តៀងកាវបាទពណ៌សបាទដែលភាគច្រើនយើងលាបដែកដែលលាបដំបូងហើយបន្ទាប់មកបានយើងលាបថ្នាំម្ដងទៀតបាទហើយពាក្យបន្តទៀតគឺពាក្យ paint បាទ paint នេះគឺជាពាក្យកម្ចីរបស់ភាសាអង់គ្លេសទេ បាទយើងប្រែថាថ្នាំបាទប្រយោគបន្តទៀតបាទពាក្យភាគច្រើនងាយស្រួលទេបាទគឺ 퇴근 시간 전에 បាទន័យថាមុនម៉ោងចេញពីធ្វើការបាទពាក្យ 끝내다 នេះខ្ញុំបានបកមុននឹងហើយបាទគឺបញ្ចប់ឬក៏ធ្វើរួចបាទអញ្ចឹងដោយសារតែកៅអីហ្នឹងអត់ត្រូវការបាញ់ថ្នាំអីច្រើនទេគឺយើងបាញ់តែសលិចដើម្បីឲ្យវាភ្លឺរលោងដូច្នេះហើយយើងអាចបញ្ចប់វាមុនម៉ោងចេញពីធ្វើការបាទពាក្យ 어서 នេះយើងប្រែថាឆាប់បាទគឺ 어서 시작합시다 តោះយើងចាប់ឆាប់ចាប់ផ្ដើមបាទប្រយោគបន្តទៀតបាទយើងមើលពាក្យ 작업장 បាទ 작업장 នេះគឺជាកន្លែងដែលយើងធ្វើការបាទជាធម្មតានៅក្នុងរោងចក្រមួយមាន office មានឃ្លាំងប៉ុន្តែ 작업장 នេះជាកន្លែងដែលយើងធ្វើការឧទាហរណ៍ដូចជាយើងផ្សារយើងរៀបចំបញ្ចប់អីបាទយើងហៅ 작업장 បាទហើយពាក្យបន្តទៀតគឺពាក្យ 엉망이다 បាទ 엉망이다 នេះយើងប្រែថារញ៉េរញ៉ៃគ្មានសណ្ដាប់ធ្នាប់មើលទៅវារញ៉េរញ៉ៃបាទឧទាហរណ៍ដូចជាពេលដែលយើងចេញពីធ្វើការយើងអត់បានរៀបចំហើយស្អែកឡើងយើងមកចូលធ្វើការវិញបាទគឺកន្លែងធ្វើការរបស់យើងនឹងមានសភាពរញ៉េរញ៉ៃគ្មានសណ្ដាប់ធ្នាប់បាទន័យថាអីវ៉ាន់ដែលយើងប្រើប្រាស់រួចនឹងនៅរាយប៉ាយពេញហ្នឹងបាទហើយពាក្យបន្តទៀតនៅខាងចុងគឺពាក្យ 심하다 បាទ 심하다 នេះបាទន័យថាខ្លាំងឬក៏ធ្ងន់ធ្ងរ។ បាទដោយសារតែយើងអត់រៀបចំកន្លែងធ្វើការមានសភាពរញ៉េរញ៉ៃបាទ 냄새도 심하고요 បាទហើយក៏មានក្លិនធំក្លិនខ្លាំងបាទអញ្ចឹងដោយសារតែងាយស្រួលទេបាទយើងបញ្ចប់ការបកប្រែយើងត្រឹមហ្នឹងបាទអរគុណចំពោះការទស្សនា។